រៀបសួរលោកតាលោកយាយលោកលោកស្រីខ្ញុំធ្វើការសម្រួលសរសៃជូនបងប្រុសសវណ្ណីបងប្រុសមានអាការៈឈឺចុករយស្មាខាងស្ដាំហើយឈឺចង្កេះខាងឆ្វេងរហូតមកដល់ផ្លូវគាត់នឹងអញ្ចឹងដើម្បីបានព័ត៌មានបន្ថែមច្បាស់ទៀតសូមបងប្អូនជួបជាមួយបងប្រុសបន្តិចទៅដើម្បីឲ្យគាត់បានរៀបរាប់ពីជំងឺរបស់គាត់ហើយនឹងពេលយើងសម្រួលគាត់ហើយនឹងតើគាត់មានអាការៈយ៉ាងម៉េចបាទខ្ញុំសួរបងប្អូនទាំងអស់បាទខ្ញុំឥឡូវវាឈឺកន្លែងស្មាកន្លែងកលាក់ខាងស្ដាំណាហើយឈឺចូលមកជា4ខែហើយយើងអត់ដឹងថាទៅសម្រួលសរសៃនៅកន្លែងណាដើម្បីឃើញคลิปវីដេអូរបស់បងហើយក៏មកសាកព្យាបាលទៅយកការធ្វើសរសៃពីខាងគាត់ណានិយាយទៅបន្ទាប់ពីដែលគាត់ចាប់សរសៃចាប់អីមកហើយសម្រួលហើយវារំលឹកលើកដៃទៅវាអត់សូវឈឺខ្លាំងដូចមុនវារៀងធូរគេរៀងធូរជាងមុនហើយក៏ស្រឡះខ្លួនហើយមួយទៀតជាកេះហ្នឹងវាឈឺចូល4ឆ្នាំហើយគាត់ថាវាមិនសូវឈឺខ្លាំងដល់ឥឡូវខ្ញុំឲ្យគាត់ចាប់សម្រួលសរសៃហើយវារំលឹកពេលយើងធ្វើអញ្ចឹងក៏វាអត់សូវឈឺហើយជាវាក៏អត់សូវឈឺដែរវាស្រឡះជាងមុនឆ្ងាយណាជើងយើងលើកបានស្រួលបាទជើងមុនលើកទៅវាកងប់ឥឡូវលើកទៅវាបានត្រង់ចឹងថាវាសម្រួលបានច្រើនដែរហើយនិយាយទៅជំនាញដំបូងគាត់ថាអ្វីដែលខ្ញុំមើលឃើញគឺថាវាស្រឡះខ្លួនហើយងាកទៅមិនសូវឈឺចកេះគឺអត់និយាយទៅសឹងអត់ឈឺដែរយើងធ្វើងាកអត់សូវឈឺបាទតែគាត់ថាដៃយើងវាបានធូរច្រើនវាធូរច្រើនហើយខ្ញុំធ្វើការសម្រួលនេះគឺអត់មានប្រើថ្នាំឬក៏ប្រើប្រេងកាឡាយទេគឺយើងប្រើដោយចលនារបស់យើងរបស់ខ្ញុំផ្ទាល់ជូនបងប្រុសហ្នឹងអញ្ចឹងអរគុណតាយាយបាទហើយអរគុណបងប្រុសបាទយើងបានហើយគាត់ហើយវាធ្លាប់ទៅណាបាទ